ចាប់ពីកញ្ចក់ចឹងមកវិញមកបងខំឃើញខ្លះយើងចាប់វាចឹងពីកញ្ចក់អីហ្នឹងត្រូវលោខ្វាន់មើលខ្លះចឹងណាពេលគាត់ទៀតបងទៅយើងអាចមើលឃើញតែទៀតខ្លះយើងមើលឃើញខ្លះចាំមើលឃើញច្បាស់ចាំធ្វើមុខតាមបងអាថតចឹងទៅយើងទៅដល់ផ្ទះគេកាត់ទៅថតចឹងទៅគេទៅមុខទៀតគេកាត់តរោគដៃទួយដៃសាច់ម្លងម្លងអត់មានឆ្អឹងហ្មងញុំហ្នឹងវារោគដៃទួយរោគឥឡូវនេះចេញតែតាមអនឡាញហើយបិឆៃវិញដល់កលៀនខ្ញុំយូរទេអត់មានណាកំងស៊ីស៊ីតែខ្ញុំពីញ៉ានេះមក5លើ4ដុល្លារហើយមុនតាការផងសាលាទៅដល់ផ្ទះម៉ែស្មានអីហ្នឹងអត់តាការទៅដល់តើមានមនុស្សហ្នឹងមុនទៅល្ងិតដែរណាទៅល្ងិតលាកតាក់ញ៉ែញ៉ាប់តែកាយណាក៏ញ៉ាប់ទេខ្ញុំទៀតកាជាមួយទឹកដូងផ្អែមផ្អែមទៅក្នុងផ្អែមនឹងក្រៅពីចេះនេះបាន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 ខ្ញុំណាឃើញថាគេមិនឃើញខ្ញុំណាមានសួរនឹងណាអត់ឃើញតែណាហើយថាមិនដឹងឯងទៅឲ្យគេទៅតែហ្នឹងហើយពួកមិនឃើញនឹងតាទៅណាទៅខ្ញុំលៀបនាំខ្ចោដែរចឹងណាតែមានណាយាយហ្នឹងណាអត់មានឃើញមានណាតានីហ៎មើលហោនអូយអត់ទិញម្សៅអីលៀបអីបាត់សាឡាក់មុខហ្នឹងញិចមុនខ្មៅចាំស្លាយមានឯងបាត់ស្លាបាញិចមុនចាំតែខ្មៅមកពីមុខខ្ញុំទៀតលេងទៅមកខ្លួនម៉ានមកពុកម៉ាម៉ាប្រាំដុល្លារទៅដល់ហ្នឹងទៀតមែនអានោះវាទៅផាកទៅអីតែវារៀងខ្មៅចេះហើយវាបាត់ដែរមែនបាត់ដល់សម្បាទៀតហ្នឹងអាយ3ទៀតបាត់ទៀតហ្នឹងចាំយកមួយហ្នឹងតែអត់ទាន់យកលុយមកបងយកលុយមកធ្វើមុខយកមួយសិនណាហើយណាខ្ញុំជីតាមនឹងរហូតចាំយកមកទៅស្រីរូបហើយទិញមកហូបដាក់ទិញមកហូបទិញតែបន្លែត្រឡប់ដាក់ទូទឹកកកហងអត់ឲ្យថាជីម៉ូតូដល់ទទួលថាទិញអី
រមឆៃដល់ក្លៀនហ្នឹងបកកហមពីឯណាពីងកហមតាមអនឡាញ7 6 10វាពួកមកតែតាមអនឡាញមកអនឡាញម៉ាយនិយាយស្អាតមកក្រៅអើយើងយកមកព្រះគេដាក់ចាប់ហើយទទួលលុយហើយគេទៅអេគេស្អាតតែនិយាយហ៎និយាយថាពេលយកមកព្រះយើងឯណាតែកំងឆាតកំងស្អាតតែល្អដូចនេះអត់បានយកខ្ញុំទិញតាមមើលអាវដៃខ្ញុំ5 10វាខ្ញុំទិញតាមអនឡាញតែតែនិយាយល្អអត់អីអត់ចឹងអត់មាននិយាយហើយដល់ពេលមកអត់ទៅនិយាយហើយដល់ពេលមកដល់ហុចរបស់ហុចលុយគេទៅហើយអ្នកលក់នឹងថាខ្ញុំទិញបីជើងចឹងបីជើងតាមអនឡាញខ្ញុំអីគេហៅថាបងខ្ញុំលក់តាមអនឡាញគេមិនលក់ទាំងលក់តាមម្ដងនឹងគេឈប់ណាគេលក់រហូតណោះគេត្រូវយករបស់ល្អឲ្យយើងជើងតាមអនឡាញខ្ញុំទិញឲ្យ4ដុល្លារដៃខ្ញុំទៅយកពេញឲ្យបើជើងនឹង34រៀលហ៎មុខវាអត់ដែរលៀមហ៎មនុស្សខ្លាចខូចមុខមុខវាអត់ចេះអត់លៀមម្សៅទេមុខវានិយាយរួមត្រូវថ្ងៃវាឆាប់ក្រហមហ៎បើខ្ញុំមុខលៀមម្សៅត្រូវដែរហ្នឹងអាឡេហ្នឹងឡេដឹងខ្ញុំមកតែទៅកទួតមកតែទៅកទួតទិញតឡេលៀមមុខ6000មកខ្លងលៀមមកតែអីខ្លាញ់មួយតឡេពីរខ្លងវាខ្លះហើយអត់តឡើមុនលៀប USA កែតបាត់តសាឡាតអត់មានមុខសមុខអីទេទៅមកសាក់ហ្នឹងមកតួឆ្នាខំផាត់មុខស្អាតមានរោគស្អាតលេខកងគេសរសើរស្អាតលេខកូនទាញពីមុខពីក្រោយបានឆាកូនម៉ែកូនខ្ញុំតែមួយរៀនអាទី3នាំនៅរីយកតាមអីមកអ្នកធ្វើដៃអ្នកធ្វើបងអានេះហត់ខ្លាំងយើងប្រហែលមកពីកញ្ញានេះកូនខ្ញុំតើ8ឆ្នាំទេតែមើល10ឆ្នាំជាង2 10ទេធំហើយញ៉ាំអីគេនោះយើងដល់ណាក់ណាយឡើងជួធំមកឡើងណាក់ឡើងណាក់ណាយតំណាក់ទី12អានដែរតែតែវាឆ្លៅវាកុំផាត់មុខវាអត់ផាត់មុខឆ្លៅអូយកុំសើចនោះយីអស់អស់ហើយអស់ហើយជួយលើយមកលើយអានេះនួយបានច្រើនដល់14នាទីហើយហ៎ខ្លោះរហូតទេជាប់អញច្រើនជាងគេមើលថតទៅដោយចាញ់ទីក្នុងកញ្ចក់ដល់ខ្ញុំការរហូតដល់20ទឹកក្រោយមួយទឹកក្រោយមួយទៀតមួយរហូតដល់ថ្ងៃ21ចប់ថ្ងៃ21បន្តមួយមួយទៀតអាហ្នឹងអត់ទាន់ឃើញគេមកបានប្រាប់ថាចប់ហ្នឹងអត់ទាន់មានឃើញខ្ញុំក្រាំងឆ្នាំហ្នឹងការដល់ហើយទាំងកូនប្រុសទាំងកូនស្រីការហ្នឹងប៉ណ្ណោះនេះអរសាចែកពួកចាំអីយ៉ាតែខ្ញុំខ្លួនខ្លួនខ្ញុំ
ចាំខ្ញុំនៅពីក្រុមយកសាឃើញតពូចាំអត់កូនមួយគេថាកូននេះអត់និយាយយកពីក្រុមមកអូនៅពីក្រុមស្រួលណាចង់ស៊ីអីក៏បានដែរតែគេចេញឲ្យធ្វើការទូប្រើចាញ់ណែនអត់ដែរខ្ញុំយកសពឃើញតពោះគេកំជាបានមកបានដល់តាបើប៉ាក់ពួកមកហើយខ្ញុំមកគ្នាចាំច្រើនយើងអត់ទៅមករៀនហើយរៀនណាអ្នកនោះមែនហើយមករៀនបើម៉ាក់មកម៉ាក់ហ្នឹងចេះដែរហើយដល់មកដែរគេនៅរៀនមកខាងគេតែធ្វើមកណាមកហើយឡើយខ្វះណាស់តោះវិញអត់ហើយតើអត់ខំបងនេះមកវិញស្បាប់ឃើញបងបាយដែរណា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 ពុំណាចិត្តណាស់ហេទីខ្លោណាស់នឹងណាស់តោះចិត្តណាស់ណាស់ណាស់ចោលណាស់ចោលអីឆ្ងាយតិចបងចាតាណាស់ណាឡៃបាត់លេចអត់ដឹងលេចនឹងនៅណាលេចបងស្ពឺដឹងលេចនៅផ្ទះជាប់ផ្ទះបងអូនអីចាអាម៉ៃហេអូស្គាល់ហើយផ្ទះហឺខ្ញុំចូលខ្ញុំស្គាល់ហើយពេលខ្ញុំចាចដូនមួយខ្ញុំថ្ងៃមុនខ្ញុំចូលនេះផ្ទះបងឯងនោះខ្ញុំប្រហែលមុខតែតែអង្គុយរហូតដល់អត់ឃើញណាខ្ញុំសួរបងឯងនៅណាមីមកមកហើយណាត់ចង់មកចង់ហ្នឹងហ្នឹងបែរតាមចង់ដល់ដល់ហ្នឹងហើយកូនមួយហើយអមៃកូនចាស់តាឃើញហ៎នេះមិនឃើញទេរងអស់ហើយទៀងមកខោសក់ឡើងទៀងមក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 ទ
ងកូនចាប់ទីណាមកហើយនេះអត់មានអ្នកជួយថាពីជួយគេទៅវាទេឲ្យត្រយ៉ាក់ទីទៅអត់ទេវិញណាំងវិញនេះថាលើនេះខែហើយខ្លៃយកទៅទៅបាញ់ត្រៃខ្លងអត់ទេហានេះមិនដល់ហើយក្រមខ្ញុំខែងខោភ័យភ័យ